ែលជីវិតស្នេហ៍ឲ្យមិនក្បត់បេះដូងអូននៃហ៊ុននឹងអំពើក្បត់ដែលបងសាងលើស្រីមានអារម្មណ៍ថាបងហួសហេតុឲ្យស្រីឆ្អែតខ្ពើមនឹងពីហាស្ដីជួបពេលណាគេមានតែទុំរីងរៃព្រោះស្មោះលើថ្លៃម្នាក់ឯងចង់ថយមួយចង់ហ៊ានតែចិត្តធានទៅមិនរួចសោះហេតុអ្វីអូនត្រូវស្មោះជាជនរងគ្រោះនឹងប្រកបត់អត់ក្រាបងភ្លេចគេបានតែមួយភ្លែនអាយបេះដូងវិលវល់ព្រៀបដូចផ្សាយរាសាគេជាមនុស្សជាប់ក្នុងដំណែងគ្មានអ្នកផ្សេងចូលចំនួនស្មោះបងពេកធ្វើឲ្យទឹកភ្នែកអូនត្រូវស្រងតបស្នងដោយរឿងកោហងបោកប្រាក់ក្បត់ត្រមដល់ក្នុងស្ទើអអំណន់មកចង់ឃើញបងកានត្រង់បានទេបងគេនៅតែបន្តបងពៀនចិត្តស្រីគេលោកលំកើបយកក្តីស្នេហ៍ស្រីបែបណាដែលបងនឹងថែដាំងបែដងស្នេហ៍ស្មោះមិនក្បត ជាមនុស្សជាប់ក្នុងដំណ